ធ្នាល់គុនខ្មែរខ្លាំងអស់ចាស់បូស្ត្រងចិត្តល្អឲ្យម៉ូតូមួយគ្រឿងបន្ថែមទៀតប្រវត្តិសាស្ត្រធ្នាល់គុនខ្មែរជាលើកទី2បូស្ត្រងជួយធ្នាល់គុនខ្មែរមុនគេដាក់ម៉ូតូមួយគ្រឿងបន្ថែមទៀតឲ្យធ្នាល់គុនខ្មែរដណ្ដើមយកឲ្យធ្នាល់គុនខ្មែរហាប់ខា ក្លាយជាម្ចាស់ម៉ូតូទី2ពីបូស្ត្រងក្នុងមហាប្រតិការបូស្ត្រងធ្នាល់គុនខ្មែរកាលពីថ្ងៃទី21ខែសីហាឆ្នាំ2009នៅស្តាតចាស់រាជធានីភ្នំពេញបូស្ត្រងជួយធ្នាល់គុនខ្មែរធ្នាល់ខ្លាំងពូកែបូស្ត្រងឲ្យម៉ូតូនេះជាមហាប្រតិការដ៏ធំអស្ចារ្យប្រកួតដណ្ដើមម៉ូតូមុនគេបង្អស់ដែលបងប្អូនហ្វេនគុនខ្មែរចង់ឃើញដើម្បីលើកស្ទួយធ្នាល់គុនខ្មែររៀបចំដោយក្រុមហ៊ុន កន្លងមកបូស្ត្រងក៏បានបង្កើតមហាប្រតិការធំៗចាក្នុងប្រវត្តិសាស្ត្រគុនខ្មែរជួយកីឡាករខ្លាំងពូកែឲ្យមានឡានខ្លាញ់គោរាប់ម៉ឺនដុល្លារជិះរួមមានកីឡាករព្រំសំណាងពេជ្រសម្បត្តិខឹមបូរ៉ាលន់បញ្ញាច័ន្ទប៊ុនហឿននិងបឺតសង្ឃឹមកាន់តែអស្ចារ្យ បូស្ត្រងចិត្តល្អក្រុងដាក់ម៉ូតូពីគ្រឿងបន្ថែមទៀតឲ្យធ្នាល់គុនខ្មែរប្រកួតដណ្ដើមដើម្បីលើកទឹកចិត្តធ្នាល់គុនខ្មែរឲ្យកាន់តែរីកចម្រើនហើយក៏ជាចំណែកដ៏ធំជួយលើកស្ទួយគុនខ្មែរឈានដល់លំដាប់ពិភពលោកនិងឲ្យបរទេសស្គាល់គុនខ្មែរកាន់តែច្រើនបូស្ត្រងជួយធ្នាល់គុនខ្មែរស្រឡាញ់គុនខ្មែរញ៉ាំបូស្ត្រងបូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀតថែអវើប